តាមសំណួររបស់គាត់សួរថាឲ្យជួយធ្វើរូបមន្តសតចំណាត់ថ្នាក់ដូចនៅក្នុងគម្រោងជីបដែលវាលោតលំដាប់សិស្សដាដែលបន្ទុកច្រើនមធ្យមភាគច្រើននិទ្ទេសល្អចំណាត់ថ្នាក់ខ្ពស់ទៅកាន់លំដាប់ទៀតបាទអញ្ចឹងខ្ញុំបង្ហាញតារាងនេះឧទាហរណ៍មួយអញ្ចឹងខ្ញុំយកលទ្ធផលខែមិថុនាបាទថ្នាក់ទី 12C អញ្ចឹងយើងមើលលទ្ធផលនេះគឺវារត់លោតចេញ D បាទហើយចំណាត់ថ្នាក់នេះអត់រត់តាម Sweet ពីលេខ1មកដល់លេខចុងក្រោយឯងហើយនិទ្ទេសក៏ដូចគ្នាដែរបាទតាមពិតគឺរត់ចេញពីនិទ្ទេស A ទៅរត់និទ្ទេស F បាទនេះឃើញទេបាទវាធ្វើឲ្យយើងពិបាកក្នុងការគ្រប់គ្រងអញ្ចឹងលោកគ្រូគ្រាន់តែចូលទៅក្នុងទំនោរ link នេះហើយលោកគ្រូពិនិត្យមើលកន្លែងរូបមន្តបាទរូបមន្តអញ្ចឹងខ្ញុំព្រិចឲ្យធំបន្តិចបាទនេះកន្លែងរូបមន្តនេះគឺ double click អញ្ចឹងមកបាទអញ្ចឹងយើងបន្ថែមបាទយើងបន្ថែមពីមុខប្រើពាក្យថា short ហើយខាងក្រោយគឺយើងប្រើក្បីប៉ុន្តែលោកគ្រូអ្នកគ្រូត្រូវដឹងថាវាអត្តលេខនេះដល់ត្រឹមណាដែលលោកគ្រូចង់ឲ្យវាលោតលេខរៀងចេញពីចំណាត់ថ្នាក់ឬក៏រនិទេសឬក៏រមសុភៈដើម្បីឲ្យវាលោតនិទេសខ្ពស់ហើយនឹងចំណាត់ថ្នាក់ផ្ដើមចេញពីលេខតូចទៅលេខធំបាទអញ្ចឹងយើងពិនិត្យមើលយើងអត់ចង់ឲ្យលោតចំណាត់ថ្នាក់ទេហើយក៏យើងអត់ចង់ឲ្យលោតនិទេសដែរព្រោះយើងចង់បានមធ្យមភាគកាលណាមធ្យមភាគខ្ពស់ជាងគេនិទេសនឹងចំណាត់ថ្នាក់នេះក៏រត់ទៅតាមលំដាប់លំដោយដែរអញ្ចឹងយើងដឹងហើយនៅក្នុងជួរមធ្យមភាគនេះវាស្ថិតនៅក្នុងលេខប្រមាណយើងរាប់ទៅបាទនេះរាប់មក1 2 3អញ្ចឹងជឹកខ្ញុំពិបាករាប់ខ្ញុំអោសអញ្ចឹងមកអោសមកខ្ញុំដល់មធ្យមភាគគឺ25បាទ25អញ្ចឹង25នេះខ្ញុំឲ្យមធ្យមភាគសិស្សណាដែលខ្ពស់ជាងគេគាត់នៅជួរខាងលើដើម្បីយើងបញ្ជាក់ថាគាត់ហ្នឹងគឺជានិទ្ទេសខ្ពស់ហើយចំណាត់ថ្នាក់ល្អអញ្ចឹងមិញ25អញ្ចឹងខ្ញុំស្កែនៅខាងមុខនេះខ្ញុំសរសេរ space តិចមកខ្ញុំដាក់ស្មើនៅកន្លែងនេះខ្ញុំសរសេរពាក្យថា short បាទ short នេះបាទនេះ short ហើយយើងដាក់ដក clear loop ដក clear ទៅវិញទៅនៅខាងក្រោយនេះយើងប្រើក្បីបាទក្បីមិញ25មែនទេបាទសរសេរលេខ25បន្ទាប់មកប្រើពាក្យក្បីនិងសរសេរពាក្យថា fall ខ្ញុំមើលពាក្យ fall នេះមកនេះគេfall គឺនេះបាទចុចលើវាមកវាមិនបើកវងកញ្ចក់យើងលុបបិទសញ្ញានឹងវិញមកអញ្ចឹងយើង enter ប៉ណ្ណឹងអី enter មកបាទអញ្ចឹងយើងឃើញហ៎បាទនេះសិស្សដែលមានចំណាត់ថ្នាក់ខ្ពស់ជាងគេគឺគាត់បាននិទ្ទេស C ណានេះគាត់បាននិទ្ទេស C គាត់ចំណាត់ថ្នាក់លេខ3បាទប៉ុន្តែយើងឃើញថាដោយសារអីនេះវាលុតអត់ត្រូវដោយសារអីយើងហាយកលឹមនេះបាទយើងហាយកលឹមនេះយើងដោះវាអស់មកមានប្រមាណជូរបាទយើងរាប់ពីមធ្យមភាគនេះបាទយើងសរុបវាមកដល់អត្តលេខនេះគឺ28បាទអញ្ចឹង28អញ្ចឹងនៅកន្លែងនេះគឺយើងកែវាដាក់ថា28ហើយ enter មកឃើញទេនេះលំដាប់ខ្ពស់ជាងគេគឺនេះលេខ1ចំណាត់ថ្នាក់រត់ពីលេខ1ទៅលេខធំហើយពីនិទ្ទេស A ទៅកាន់និទ្ទេស F អញ្ចឹងមធ្យមភាគគឺពីមធ្យមភាគខ្ពស់មកកាន់លំដាប់មធ្យមភាគដែលទៀបជាងគេបាទនេះគឺពីរបៀបនៃការបន្ថែម short បាទ short នៅពីមុខបាទហើយយើងនឹងរាប់ចំនួនជួរដែលយើងចង់ឲ្យវាលោតទៅតាមអវ័យដែលយើងត្រូវការទូយ៉ាងដូចបាញ់មិញអញ្ចឹងយើងចង់ឲ្យបានមធ្យមភាគខ្ពស់និទ្ទេសខ្ពស់
ហើយចំណាត់ថ្នាក់គឺចេញពីលេខ1ជាដើមបាទអញ្ចឹងខ្ញុំសូមបញ្ចូលខ្លីប៉ុណ្ណឹងបាទពីរបៀបនៃការប្រើប្រាស់ short យោងតាមសំណួររបស់គាត់សួរថាឲ្យជួយធ្វើរូបមន្ត short ចំណាត់ថ្នាក់ដូចនៅក្នុងគម្រោងជីបដែលវាលោតលំដាប់សិស្សដាដែលបន្ទុកច្រើនមធ្យមភាគច្រើននិទ្ទេសល្អចំណាត់ថ្នាក់ខ្ពស់ទៅកាន់លំដាប់ទៀតបាទអញ្ចឹងខ្ញុំសូមបញ្ចូលប៉ុណ្ណឹងបាទសូមអរគុណ